វល់ពីអូនទេមានពេលខ្លាំងធ្វើឲ្យស្រីយំក៏ប្រែប្រាំងពីងស្រឡាញ់បោកបញ្ឆោតឲ្យចិនអូនលំអូនជាមនុស្សស្មងត្រង់បងបែរជាដៀថោងងងសាំងបៃនឹងស្មងត្រង់តើបានកើតអារម្មណ៍ចាប់ដើមឯកាពេលដឹងថាជីវ៉ាអូនសងសាព្រៃបេងដូងសោកស្ដាយចង់ថ្នាក់ថ្នមសាជាថ្មីអូនមិនណាយល់នៃព្រោះវ័យវ័យបងបានធ្វើឲ្យអូនឃ្លីពេលវេលាត្រឡប់សាជាថ្មីចង់ឲ្យរស់ចរណៃស្នេហ៍បងម្ដងទៀតបើសិនដូចជាការគិតបងនឹងថែមិនឲ្យឃ្លានព្រោះបងពីមុនធ្វើខំលើរួមស្រីបើសិនមានឱកាសបងនឹងសុំទោសអូនបងនឹងសុំទោសខ្លួននៅរឿងរួមយ៉ាងរឿងរ៉ាវក៏ឡងពុនបានតែធ្វើខំលើកូនយ៉ាងថាមិនឲ្យកើតមានដូចពីមុនទៀតទេងប់រើប្រាំងពីងស្រឡាញ់បោកបញ្ឆោតឲ្យចិត្តអូនលំអូនជាមនុស្សស្មងត្រង់បងបែរជាដៀថាអូនគង់សាំងបៃនឹងស្មងត្រង់តើបានកាយអារម្មណ៍ចាប់ដើមឯកាពេលដឹងថាជីវ៉ាអូនមានសង្សារថ្មីក្នុងរួមសោកស្ដាយចង់ថ្នាក់ថ្នមសាជាថ្មីអូនមិនអាចយល់ទេព្រោះវ័យវ័យបងបានធ្វើឲ្យអូនឲ្យពេលវេលាត្រឡប់សាជាថ្មីចង់ឲ្យរស់ចរណៃខ្សែបងម្ដងទៀតបើសិនដូចជាការគិតបងនឹងខែមិនឲ្យទេព្រោះបងពីមុនជឿថាលើរួមត្រីបើសិនមានឱកាសបងនឹងសុំទោសអូនបងនឹងសុំទោសខ្លួននៅរឿងគុំយ៉ាងរឿងរ៉ាវក៏លងពន់បានតែធ្វើខុសលើកូនយ៉ាងថាមិនឲ្យកើតមានដូចពីមុនទៀតទេ